ៀមដែលបាត់ហើយរកឃើញវិញមានអ្នកទាពុននិងមនុស្សបាបទាំងអស់នាំគ្នាចូលមកជិតព្រះយេស៊ូវស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គពួកខាងគណៈផារ៉ាស៊ីនិងពួកបណ្ឌិតខាងវិន័យរអ៊ូរទាំថាមើលអ្នកនេះរាក់ទាក់នឹងមនុស្សបាបព្រមទាំងបរិភពជាមួយគេផងព្រះយេស៊ូវមានព្រះបន្ទូលទៅគេជាប្រស្នានេះថាក្នុងចំណោមអ្នករាល់គ្នាឧបមាថាមានម្នាក់មានជាង100ក្បាលបើគាត់បាត់ជាង1គាត់មុខជាទុកជាង99ចោលនៅទីវាលហើយទៅតាមរកជាងដែលបាត់នោះរហូតទាល់តែបានឃើញវិញការរកឃើញហើយគាត់ត្រេកអរណាស់គាត់ក៏លើកជាងដាក់លើកត្រឡប់មកផ្ទះវិញហើយមិត្តភ័ក្ដិនិងអ្នកជិតខាងប្រាប់ថាសូមជួយអរសប្បាយជាមួយខ្ញុំផងត្បិតជាងរបស់ខ្ញុំដែលបាត់ទៅនោះឥឡូវនេះខ្ញុំរកឃើញវិញហើយខ្ញុំសូមប្រាប់អ្នករាល់គ្នាថាព្រះជាម្ចាស់នៅឋានបរមសុខមានអំណរសប្បាយដោយមានមនុស្សបាបតែម្នាក់កែប្រែចិត្តគំនិតខ្លាំងជាងព្រះអង្គសប្បាយនឹងមនុស្សសុចរិត99នាក់ដែលមិនត្រូវការកែប្រែចិត្តគំនិតម្យ៉ាងទៀតឧបមាថាស្ត្រីម្នាក់មានប្រាក់10ដួងហើយបាត់មួយដួងគាត់មុខជាអុចចង្គៀងបោសផ្ទះរកប្រាក់នោះគ្រប់គៀនកោះរហូតទាល់តែបានឃើញវិញលុះរកឃើញហើយគាត់ក៏ហៅមិត្តភ័ក្ដិនឹងអ្នកចិត្តខាងប្រាប់ថាសូមជួយអរសប្បាយជាមួយខ្ញុំផងត្បិតប្រាក់ដួងដែលខ្ញុំបាត់នោះឥឡូវនេះខ្ញុំរកឃើញវិញហើយខ្ញុំសូមប្រាប់អ្នករាល់គ្នាថាទេវទូតរបស់ព្រះជាម្ចាស់នឹងមានអំណរសប្បាយជាខ្លាំងដោយមានមនុស្សបាបតែម្នាក់កែប្រែចិត្តគំនិត